មន្ទីរផែនការខេត្តនាព្រឹកថ្ងៃទី19ខែតុលាឆ្នាំ2018បានរៀបចំពិធីប្រកាសបង្កើតគណៈកម្មាធិការជំរឿនទូទៅប្រជាជនកម្ពុជាឆ្នាំ2018នៅសាលប្រជុំសាលាខេត្តស្ថិតក្រោមវត្តមានលោកអឹងកំលៀងអភិបាលរងនៃគណៈអភិបាលខេត្តតំណាងឯកឧត្តមម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់និងមានការចូលរួមពីថ្នាក់ដឹកនាំមន្ទីរអង្គភាពអាជ្ញាធរស្រុកក្រុងឃុំសង្កាត់មន្ត្រីនគរបាលប៉ុស្តិ៍រដ្ឋបាលនិងបងប្អូនម្ចាស់សថាគារផ្ទះសំណាក់ចំនួន200នាក់លោកឈុនប៊ូណារ៉េតប្រធានមន្ទីរផែនការខេត្តបានឲ្យដឹងថាគណៈកម្មាធិការជាតិធ្វើជំរឿនត្រូវបានតែងតាំងដោយអនុក្រឹត្យដឹកនាំដោយសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងគណៈកម្មាធិការបច្ចេកទេសដឹកនាំដោយឯកឧត្តមឆៃថនទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងផែនការគណៈកម្មាធិការជំរឿនគឺថ្នាក់ខេត្តមានឯកឧត្តមម៉ៅទុននអភិបាលនៃគណៈអភិបាលខេត្តជាប្រធានលោកអឹងកំលៀងអភិបាលរងនៃគណៈអភិបាលខេត្តជាអនុប្រធាននិងប្រធានមន្ទីរផែនការខេត្តជាសមាជិកអចិន្ត្រៃយ៍និងគណៈកម្មាធិការជំរឿនថ្នាក់ស្រុកក្រុងនិងរហូតដល់ឃុំសង្កាត់លោកបានជម្រាបជូនថាជំរឿនទូទៅប្រទេសកម្ពុជាសំដៅលើវិធីសាស្ត្រទាំងមូលនៃការប្រមូលការចងក្រងការវាយតម្លៃការវិភាគនិងការផ្សព្វផ្សាយអំពីទិន្នន័យប្រជាជនប្រទេសនីមួយៗជំរឿននេះគឺជាការចុះបញ្ជីមនុស្សនិងកត់ត្រាលក្ខណៈរបស់មនុស្សម្នាក់ៗទូទាំងប្រទេសតាមអាយុភេទនិងឈានទៅបង្កើតបញ្ជីសារពើភ័ណ្ឌប្រភពកម្លាំងពលកម្មលក្ខណៈប្រជាសាស្ត្រផ្ដល់ជាគំរូសម្រាប់ការធ្វើសំណាក់អង្កេតនិងធ្វើកម្មវិធីផ្សេងៗលោកបានថ្លែងទៀតថាទិន្នន័យជំរឿនមានសារៈប្រយោជន៍ដល់វិស័យផ្សេងៗជាច្រើនដូចជាក្នុងការជំនួញពាណិជ្ជកម្មឧស្សាហកម្មនិងវិស័យស្រាវជ្រាវខាងប្រជាជនគ្រួសារដែលត្រូវធ្វើជំរឿនមានគ្រួសារធម្មតាគ្រួសារស្ថាប័នរដ្ឋឯកជនអង្គការបន្ទាយទាហាននគរបាលកងរាជអាវុធហត្ថពន្ធនាគារស្ថាគារផ្ទះសំណាក់មន្ទីរពេទ្យសាលារៀនរោងចក្រសហគ្រាសគ្រួសារគ្មានផ្ទះសម្បែងប្រជាជនរស់នៅលើទូកកណូតផ្ទះទឹកនិងប្រជាជនឆ្លងកាត់ចំណតរថយន្តកំពង់ផែកំពង់ចម្លងជាដើមជាមួយគ្នានោះដែរក្រសួងផែនការបានដាក់ចេញផែនការសកម្មភាពលម្អិតសម្រាប់ថ្នាក់តំបន់ថ្នាក់ខេត្តផងដែរលោកអឹងកំលៀងអភិបាលរងនៃគណៈអភិបាលខេត្តនិងជាអនុប្រធានគណៈកម្មាធិការជំរឿនខេត្តតំណាងឯកឧត្តមម៉ៅទុននអភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានគណៈកម្មាធិការជំរឿនខេត្តបានថ្លែងថាជំរឿនគឺជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្ររបស់ជាតិនៅកម្ពុជាជំរឿននេះបានធ្វើចំនួន3លើករួចមកហើយគឺលើកទី1នៅឆ្នាំ1962ហើយត្រូវខកខានរយៈពេល36ឆ្នាំបណ្ដាលមកពីសង្គ្រាមលើកទី2នៅខែមីនាឆ្នាំ1998និងលើកទី3នៅខែមីនាឆ្នាំ2008នឹងត្រូវរៀបចំជំរឿនទូទៅប្រជាជនលើកទី4នៅវេលាម៉ោង0ថ្ងៃទី3ខែមីនាឆ្នាំ2019ការធ្វើជំរឿននេះបានបង្កើតគណៈកម្មាធិការថ្នាក់ជាតិនិងរហូតដល់ថ្នាក់ក្រោមជាតិដើម្បីដឹកនាំនិងធ្វើការសម្របសម្រួលនិងដោះស្រាយលោកបានថ្លែងថាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីតែងតែបានការរំលឹកជារឿយៗថាកំណែតម្រង់រស់បើមិនធ្វើកំណែតម្រង់ស្លាប់កំណែតម្រង់គឺជាកត្តាស្លាប់រស់របស់រាជរដ្ឋាភិបាលកម្ពុជាគ្មានជំរើសណាល្អប្រសើរក្រៅពីការធ្វើកំណែតម្រង់ទេក្នុងឱកាសដែលប្រទេសជាតិយើងកំពុងតែទទួលផលចំណេញពីសន្តិភាពស្ថិរភាពដែលយើងខិតខំកសាងនិងការពារបានជំរឿនប្រជាជនឆ្នាំ2019មានសារៈសំខាន់ណាស់ហើយនេះសូមគណៈកម្មការគ្រប់ផ្នែកគ្រប់ថ្នាក់សហការសាមគ្គីយកចិត្តទុកដាក់ក្នុងការបំពេញភារកិច្ចទទួលបានជោគជ័យ